បាទជាសួរប្រិមរៀនកុំព្យូទ័រ11ថ្ងៃនេះខ្ញុំសូមបង្ហាញគន្លឹះខ្លីមួយដើម្បីតេស្តដឹងថា keyboard របស់អ្នកទាំងអស់គ្នាមានបញ្ហាត្រង់ key មួយណាធម្មតាឧទាហរណ៍បើសិនបើអ្នកទាំងអស់គ្នាទិញ laptop ថ្មីឬក៏ទិញ laptop second hand ឬក៏ទិញ laptop ពីណាមកឬក៏laptop យើងធ្លាប់ចូលទឹកឬក៏អីឲ្យជាងជួសជុលហើយយើងចង់ដឹងថាមានបញ្ហាអត់អញ្ចឹងយើងអាចមុននឹងមកយើងក៏ connect ទៅ Wi-Fi គេទីទៅហើយយើងអាចតេស្តដឹងតាមដងថា key ហ្នឹងអូខេអត់អូខេឥឡូវយើងចូលទៅមើលអស់គ្នាអូខេអញ្ចឹងដូចខ្ញុំបានប្រាប់អញ្ចឹងយើងអាចធ្វើការតេស្តលើ online តែម្ដងហើយអញ្ចឹងនៅពេលហ្នឹងយើងដឹងថា key ណាមានបញ្ហាអត់អញ្ចឹងយើងអាចជជែកជាមួយគ្នាលក់ឬក៏ខាងនោះតែម្ដងអូខេអញ្ចឹងនៅនេះមាន website មួយអញ្ចឹងយើងអាចធ្វើការតេស្តបានអញ្ចឹងវាទៅតាម keyboard ដែរប្រសិនបើយើងប្រើ laptop keyboard វាមានប្រភេទផ្សេងហើយ laptop keyboard ប្រភេទផ្សេងអញ្ចឹងវាអាចខុសគ្នាតិចតួចតែវាជួយយើងបានច្រើនណាឧទាហរណ៍ខ្ញុំ press space bar អញ្ចឹងវាឃើញវា load មកហ្នឹងគេវាបង្ហាញ space ហើយវា load នេះចាំ right click ខ្ញុំ left click អីចឹងទៅហើយខ្ញុំចុច1 2 3អីហូហែហ្នឹងទៅណាខ្ញុំអាចអូសបាននេះយើងអូនលើ keyboard ហ្មងអញ្ចឹងចង់ដឹងថាវាដើរអត់អូសយូរតែម្ដងណាចុច R ឬក៏ចុច start function ចុច start ទៅពេលយើងចុច start វាឡើងមកយើងចុច L question អីចឹងទៅអញ្ចឹងប្រសិនបើយើងមាន key នេះយើងមាន escape 1 2 3អីហូហែអញ្ចឹងទៅហើយបើសិនមានណាំឡុកមានអីបន្តទៀតយើងអាចចូលទៅបានណាឥឡូវយើងមើល key មួយទៀតអានេះ key key នេះសម្បកើតមកសម្រាប់ desktop ឯភាគច្រើនណាអញ្ចឹង key ណាដែល out load ចេញមានន័យថាវាមានបញ្ហាអញ្ចឹងអានេះខ្ញុំដូចជា laptop យើងមើល website មួយទៀតអូខេអញ្ចឹង website នេះមានន័យថាយើងចុច key ណាវានឹងឡើងពូបើវាโอเคវាឡើងពងក្រៀនណាអញ្ចឹងខ្ញុំជួលរះមកជួលលើសិនអីចឹងទៅណាអូខេខាងណេះអីចឹងទៅហើយបើយើងមាន key ណាផ្សេងទៀតយើងអូសមកអូ key នេះអត់ដែរអញ្ចឹងពេលខ្លះយើងអាចអូខេជាមួយទៅតាមវាហើយយើងនឹងតែជាក់ស្ដែងអីចឹងទៅតាមនៅលើកុំព្យូទ័រពោះអានេះវាជួយយើងបានច្រើននៅពេលយើងចុចក៏ចុចប្រោះទៅយើងដឹងថាមួយណានេះគីមួយនេះក៏អត់ចេញហើយចុចហាប់ឡុកអូខេចឹងវាអាស្រ័យទៅតាមភេទគីណាចឹងវាជួយយើងបានច្រើនអញ្ចឹងនៅពេលដែលយើងបើក Microsoft Word បើកអីតិចមកយើងអាចប្រេះ key ហ្នឹងអញ្ចឹង key ហ្នឹងវាសង្ស័យអញ្ចឹងពេលខ្លះវាខ្លាំង key ខ្លះយើងអត់ប្រេះអត់ខ្លាំងវាក៏អត់ចេញអីចឹងទៅតាមហ្នឹងណាអូខេអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាបានរៀនអ្វីថ្មីពីវីដេអូមួយនេះណាហើយបើសិនបើជួយចិត្តសូមជួយកាឡាច់ហើយនឹង share មួយផងបើអ្នកទាំងអស់គ្នាអត់ទាន់ subscribe click subscribe ដើម្បីទទួលបានវីដេអូថ្មីថ្មីនិងកលឹះថ្មីថ្មីហើយបើសិនបើអ្នកមានសំណួរclick ជួយ comment នៅ description ខាងក្រោមនៅ comment ខាងក្រោមណាអូខេជួបគ្នានៅវីដេអូក្រោយ bye bye អូខេតាំងតាំងជាទូទៅអ្នកធ្វើការ check web មិញណាឬក៏មាន website ឬក៏មានទីសាប់ផ្សេងក្នុងការ check សូមជួយ comment ផងណាអរគុណច្រើនជួបគ្នានៅវីដេអូក្រោយបើសិន